បាទសួស្តីអ្នកនរអគ្នាថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញនៅការប្រើប្រាស់រូបមន្តយាម៉ាន់ហើយនិង D នៅក្នុងកម្មវិធី Microsoft Excel ថាតើរូបមន្តទាំង3នេះប្រើប្រាស់ដោយរបៀបណាឬក៏មានលក្ខណៈបែបណាយើងសូមចូលទៅមើល Excel ទាំងអស់គ្នាអូខេឥឡូវខ្ញុំបានបើក Excel ហើយនៅទីនេះរកខ្ញុំសូមzoom វាធំតិចចុះនៅទីនេះខ្ញុំសូមធ្វើការវាយនៅថ្ងៃខែឆ្នាំអូខេអញ្ចឹងធម្មតានៅពេលវាយគឺយើងវាយខែមុនឧទាហរណ៍ខែ12ថ្ងៃទី31 2017ឧទាហរណ៍បែបហ្នឹងអូខេអញ្ចឹងវាចេញមកបែបហ្នឹងខែថ្ងៃឆ្នាំជាទូទៅក្នុងការវាយគឺ Excel គឺបែបហ្នឹងថ្ងៃខែឆ្នាំឥឡូវខ្ញុំសូមធ្វើការដូរ format វាបន្តិចយើងអាចដូរមកជាទម្រង់ណាមួយដែលយើងចង់បានខ្ញុំទៅហៅទម្រង់បែបនេះចុះអូខេអញ្ចឹងនៅទីនេះបើសិនបើខ្ញុំចង់បានដេខ្ញុំចាប់យកដេពីថ្ងៃខែនឹងយើងអាចធ្វើយ៉ាងម៉េចដែរគឺយើងអាចប្រើរូបមន្ត D តែម្ដងយើងសរសេរស្មា D បើវងវាចោអញ្ចឹង serial number serial number ហ្នឹងគឺសំដៅទៅលើថ្ងៃខែហ្នឹងឯងអញ្ចឹងយើងដាក់ថ្ងៃខែនេះមកគឺ A2 ហ្នឹងតែម្ដងណាអញ្ចឹងនៅពេលហ្នឹងគឺយើងបានថ្ងៃទី31តែម្ដងមិនថាអ្នកដូរ format ឬក៏ដូរអីទេគឺវាស្គាល់មកតែម្ដងថ្ងៃទី31ហើយចំពោះខែវិញយើងសរសេរស្មើមិនយើងសរសេរអក្សរទូចក៏បានធំក៏បានអញ្ចឹង serial number ដូចគ្នាគឺយើង A2 នេះដដែលណាយើងបានខែ12December ចំណាយ AG យើងសរសេរស្មើ year បើវងចោ serial number ដូចគ្នាបាទចឹងនៅពេលហ្នឹងគឺយើងអាចចាប់មកបានតែម្ដងចឹងក្នុងការបំបែកថ្ងៃខែឆ្នាំទៅជាថ្ងៃខែឆ្នាំ column មួយមួយគឺអត់ចាំបាច់មានរូបមន្តឲ្យវាឆ្ងាយទេយើងអាចប្រើរូបមន្ត D D ឬក៏យើងប្រើរូបមន្តម៉ាន់ឬក៏យើងប្រើរូបមន្ត G តែម្ដងជុងប្រសិនបើនៅទីនេះ format ផ្សេងក៏អត់ជាបញ្ហាដែរអត់ទៅហៅបែបហ្នឹងអញ្ចឹងនៅពេលហ្នឹងគឺវាដូរគឺវាអត់មានដូរអីផង
តែប្រសិនបើខ្ញុំធ្វើការដូរឧទាហរណ៍ថាខែខែ10ឧទាហរណ៍អូខេ12ដែរចា95ចឹងនេះដូរតែទេអូខេចឹងវាអត់មានជាបញ្ហាទេគឺវាដូរអូតូម៉ាទិកអូខេចឹងលើសពីនឹងទៀតនៃការប្រើរូបមន្ត D man យាហ្នឹងឥឡូវយើងមើលបន្ថែមទៀតអូខេអូថយើងចង់ដឹងថ្ងៃហ្នឹងថ្ងៃទីប្រហែលចឹងយើងសេ day night today តែម្ដងបើមកចោលបើមកចោលចឹងអានេះថ្ងៃទី1ហើយយើងខែស្មើ man night today ចុះបើមកចោលយើងបានថ្ងៃ1ខែ1ឆ្នាំយើងដាក់ year night today មកចោលអូខេថ្ងៃ1ខែ1 2018 So Happy New Year សួស្តីឆ្នាំថ្មីអូខេលើសពីនឹងបន្តទៀតនៅមានបន្តទៀតសម្រាប់អ្នកទាំងអស់គ្នាចឹងឧបមាថាខ្ញុំមាន Today Sorry Day បើមកចុះយើងបញ្ចូលតម្លៃជាជាថ្ងៃខែឆ្នាំតែម្ដងឧទោថ្ងៃទី1/01/2018ចឹងខ្ញុំសុំកូពីទុកចឹងខ្ញុំ enter វាថ្ងៃមួយតែម្ដងចឹងស៊ីស្មើមាន ចឹងថេកបន់យើងបែបហ្នឹងបើចំពោះឆ្នាំវិញស្មើយាថេកបន់យើងបែបហ្នឹងចឹងវាស្គាល់2018តែម្ដងតែប្រសិនបើនេះខ្លាយថាខ្ញុំកុហកយើងដាក់ថ្ងៃ2មកចឹងវាថ្ងៃ2អូខេតែប្រសិនបើអ្នកទាំងអស់គ្នា input បែបនេះវិញយើងសេះស្មើ day 02 01 2018ឧទាហរណ៍បែបហ្នឹងតើ day របស់ខ្ញុំវាយកថ្ងៃទីប៉ុន្មានចឹង enter ទាំងអស់គ្នាអ្នកអាចសាក់ទីមែនខ្ញុំថាគឺថ្ងៃទី1មែនថ្ងៃទី2 yes គឺថ្ងៃទី1ដោយសារបើយើង input បែបនេះឬក៏យើង input បែបនេះ sorry នៅលើ excel វាគិតថា input ដំបូងគឺថ្ងៃគឺខែបន្ទាប់មកថ្ងៃបន្ទាប់មកឆ្នាំអូខេចឹងបើសិនបើក្នុងទីនេះទៅថ្ងៃទីខែ1ថ្ងៃទី2វិញគឺពេលនេះគឺយើងបានបែបនេះចឹងដូចគ្នាដែរខែចំពោះខែ
យើងសរសេរស្មើមាននេះទៅដល់ខែនៅទីនេះយើងដាក់លេខ2ចុះតែនៅពេលនេះវាចាត់ទុកថានេះជាខែទេវាមិនមែននេះជាខែទេអញ្ចឹងវានឹងចាប់ថាខែ1ឯងនៅពេលហ្នឹងអូខេចឹងអានេះជា tip and trick នៅក្នុងការប្រើប្រាស់ day month year function នៅក្នុងកម្មវិធី Microsoft Excel ហើយនឹងការ input ទៅនៃចូលអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាមាន tip អ្វីផ្សេងទាក់ទងនឹង day month year នេះអាចធ្វើការ comment ក្រោមហើយសង្ឃឹមថាអ្នកបានរៀនអ្វីថ្មីពីវីដេអូមួយនេះហើយ complete ជួយធ្វើការ share វីដេអូមួយនេះផងហើយប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បាន subscribe សូមជួយ subscribe ដើម្បីទទួលបានវីដេអូថ្មីៗពីរៀនកុំព្យូទ័រ101បាទអរគុណច្រើន